្នាំបាយបាននិងគេងលក់ស្រួលនេះសម្រាប់អ្នកគេងមិនលក់តាមក្បួនតម្រាឱសថបុរាណខ្មែរយើងលោកប្រើវិធីសាស្ត្រទី1ឬចែកទុំឈើភ្លើងអីសីសំស្រាច់ឬស្គួយដើមទឹកដោះខ្លាតូចដើមទឹកដោះខ្លាធំទាំងអស់ហ្នឹងយើងយកទៅហាលថ្ងៃស្ងួតយកស្ងោរហូបប្រកែណា